យេចសាតនយានន្តទេវាខន្ថានិវេតយំសពេលោកម្មយេសត្តាជីវន្តាហារហេតុកាមនុញ្ញំអូចនំសពេលខន្តុមនចេតសាទេអបតានិមិត្តទុក្ខាភយបតានិមិត្តភយាសោកាបតាចនិសោកាហន្តសពេតិបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខ សូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅ ដែលដល់ហើយនៅភ័យ សូមឲ្យជាសត្វបាត់ភ័យទៅ ដែលដល់ហើយនៅសេចក្តីសោក សូមឲ្យជាសត្វបាត់សេច 4ជាប់សាច់ធម៌មួយកាត់ផ្ដាច់នៅសល់ធម៌2 3ជាប់ខ្លួន អនិច្ចំ ទុក្ខំ អនត្តា កើតមកយកធម៌3នឹងមក អនិច្ចំអត់ទៀងតអត់សោះ វាអត់ទៀង ថ្ងៃនេះយំស្អែកសោច ថ្ងៃនេះសោចស្អែកយំ ម្ដងសបាយ ម្ដងសនុក ម្ដងទុក្ខ ម្ដងលំបាក ម្ដងតោកយ៉ាក់ ម្ដងវេទនា ម្ដងកព្រា ម្ដងមានម៉ែឪ ម្ដងស្រឡាញ់ប្រពន្ធត្រេកអរសបាយ ម្ដងឆ្លោះគ្នា ជួនកាលត្រេកអរជាមួយគ្នាបន្តិច លែងគ្នាវិញអស់ គិតសពគិតគ្រប់មើលទៅអត់មានទៀងទាត់ថិតថេរជេកាលនឹងថឹងទេ អានេះគេហៅថាអនិច្ចំ គេហៅថាអនិច្ចំវាមិនទៀង ដល់តែទុក្ខំវាជាទុក្ខ មានរូបគឺមានទុក្ខ ទុក្ខព្រោះអីរាល់ថ្ងៃនេះ ក្នុងមួយថ្ងៃបើមិនរកឲ្យវាមួយចានពីរចាននេះ កើតទុក្ខទាំងព្រឹក ព្រលឹមឡើងលមូលពោះបាត់ហើយ នឹកឃើញកាហ្វេផង ទឹកតែផង បបរផង កាទៀវផង បាញ់ឆៃផង អានេះទុក្ខមករហូតតែមកឯង ខំរកបញ្ចុកវា ងូតទឹកឲ្យវា លាបលេឲ្យវា លាបថ្នាំឲ្យវា បន្តិចវាទាឈឺចកេះ បន្តិចវាទាឈឺជង្គង់ បន្តិចវាជាឈឺទ្រូង មិនគិតជួយរកស៊ីឯងសោះ គិតតែវាខំឈឺថែមឯងនោះ វាខំជួយវានោះ ជួយលាបងូតទឹកដោះកែលឲ្យវាឲ្យស្អាត ស្លៀកខោស្អាតថ្លៃថ្លៃឲ្យវា ទីបំផុតបានតែអាចារ្យភ្លុកដុតជាមួយភ្លើងឡើងខ្ទេចមក។ ដូច្នេះហើយមានរូបមានទុកទៅមក ទុកពីព្រោះរកស៊ីចិញ្ចឹមវានឹងទៅមក ទុកពីព្រោះរោគ បានប្រពុតថាអារោគជាបរមាលាភា មនុស្សណាបើសិនជាគ្មានរោគ មហាលាភដ៏ធំមកលើសទ្រព្យសម្បត្តិទៀត ក៏ប៉ុន្តែបើមានរោគ ទ្រព្យប្រមាណក៏មិនគង់ដែរ លក់គោលក់កបី លក់ដី លក់ធ្លី លក់ផ្ទះ យកលុយទៅព្យាបាលរហូត ប្រទេសខ្មែរសរិន ប្រទេសថៃ សិង្ហបុរី ទីបំផុតព្យាបាលមិនជា អាលុយក៏អស់ អាខ្លួនឯងក៏ស្លាប់។ បើដូច្នេះឲ្យតែមានរោគ មានរូបមានរោគ មានរោគហើយមានទុក្ខលំបាកសពបែបយ៉ាង បានថាអើបើមិនទទួលស្គាល់ទេ ស្រេចញោមចុះហើយ បើញោមមិនជឿ ចាំមើលទៅណាណាមានរូបអត់មានទុក្ខ ពីព្រោះរូបនេះជាសម្បុកនៃរោគ រោគហ្នឹងវាយករូបយើងធ្វើសម្បុក តែញោមអត់ដឹង ក្នុងខ្លួនយើងសិតតែរោគ បើវាមិនទាន់ចេញ មិនបាច់ភ័យថាផ្ដាសាយឆ្លងពីគេទេញោម ហើយតែញោមណាធ្លាប់ផ្ដាសាយហើយ ផ្ដាសាយនៅតែក្នុងខ្លួននឹងមិនទាន់ជាទេ។ ពិភពលោកគ្មានប្រទេសណារកឃើញថ្នាំបំបត្តិផ្ដាសាយទេ អាគេចាក់រាល់ថ្ងៃនេះ គេចាក់មេរោគផ្ដាសាយឲ្យចូលក្នុងខ្លួនមកឲ្យវាស៊ីអាមេរោគថ្មីកុំឲ្យចេញ អញអ្នកគុំក្រងរូបនឹងមុនឯងថ្មីកុំមកចង់ឈ្នះ អាកាលកូវីដក៏ចឹងដែរ គេចាក់វ៉ាក់សាំងហ្នឹង គេចាក់កូវីដឲ្យហើយក្នុងខ្លួនយើងហ្នឹង ហើយដល់យើងស៊ាំជាមួយកូវីដ យើងរស់ជាមួយកូវីដ យើងលែងឈឺ អាកូវីដមកថ្មី អាចាស់នៅក្នុងហ្នឹងវាដាច់ញ៉ាញ់មកចូល អញអ្នកយករូបហ្នឹងបានមុន។ ដូច្នេះអាវ៉ាក់សាំងនេះគឺជាមេរោគដែលមកនៅជាមួយយើង ឲ្យយើងរស់នៅជាមួយមេរោគ បានប្រពុតលោកថាសន្តិហោរី រូបរាងកាយពោតិស្អុយ រូបកណិតទាំងជាសម្បុកនៃរោគបផាំងគុណណាំងជារបស់ពុកផុយទៅវិញទៅទេ។ អោរូបឲ្យរូបដើមឈើកគី ឈើកញុង ឈើអី ចាស់ទៅគេកាប់យកមកធ្វើជើងតុកជើងក្រែកើត ហើយយើងនេះចាស់ទៅបកគលជើងយើងឲ្យគេយកធ្វើជើងតុកជើងក្រែ គេមិនយកទៅទៀត ហើយបើធ្វើបានមែន ព្រោះមិនហ៊ានអង្គុយទៀតទៅ ឲ្យក្រែជើងមនុស្ស។ ដូច្នេះហើយវាយ៉ាប់ណាស់ ក្នុងខ្លួនយើងញោមមានតកៅរស់នៅនឹងជាង80ពូជណាញោម ហើយអត់មានពីណាបដិសេធទេ វិទ្យាសាស្ត្រក៏រកឃើញ ពុទ្ធក៏រកឃើញដែរ។ យើងគិតតែអញស្អាតអញល្អ វាល្អមែនពីក្រៅ ប៉ុន្តែពីខាងក្នុងមានតកៅនៅក្នុងខ្លួនយើងជាង80ពូជ។ អាត្មានិយាយត្រង់ ធ្លាប់ជួបផ្ទាល់ គេយកសពដាក់មកឈូកញ្ចក់ញោម សពស្អាតភ្លឹងដាក់មកឈូកញ្ចក់ លើសពី7ថ្ងៃក្រោយទៅ តកៅចេញមកវាពេញកញ្ចក់ អាតូចក៏មាន អាធំក៏មាន។ មកថាចុះបើយើងបាត់ចិត្តឲ្យតកៅមកពីណា? វាចេញពីក្នុងខ្លួនយើងមក បានវិជ្ជបណ្ឌិតពេទ្យគេថាដេចគុណហើយ ក្នុងពវៀនយើងនេះហូបបាយទៅ ពេទ្យគេថាតកៅនឹងរោគនឹងមេរោគមេតកៅជីវិតនឹងវារស់នៅតោងពវៀនយើងនឹងរាប់មិនឈ្នះ អើចុះក្នុងពវៀនក្នុងណាក៏មានដែរ ប៉ុន្តែវាល្អិត បើគេទៅឆ្លោះមីក្រូទស្សន៍ឃើញសិតតែរោគ បានប្រពុតថាមាន80ពូជតកៅក្នុងខ្លួនយើង ប៉ុន្តែយើងនៅខ្លាំង វាមិនតាន់រៀបត្បាត វាកំពុងអកតបជាមួយ តែយើងចប់សោបន្តិច ខុបខុបបន្តិច ក្អកបន្តិច ឈឺចកេះឈឺជង្គង់បន្តិច ឈឺខ្លាំងមែនតើ វាជន់ហ្មង វាលើកតបចាំនៅក្នុងខ្លួន ឲ្យតែយើងចោះខ្សោយ អានោះវាវឹប អញ្ចឹងបានពេលគេឲ្យយើងហាត់ប្រាណ។ កម្លាំងសាច់ដុំរហូតកម្ដៅសាច់ដុំរហូតដើម្បីកុំឲ្យចាញ់តបរបស់មេរោគតែយើងមិនហាត់ប្រាណទេញោមអង្គុយពី3ខែមិនទាន់ឡើងម្ដងឈរពី3ខែមិនទាន់អង្គុយម្ដងមេរោគបានដៃតិចទៀតបានអញធ្វើឲ្យឈឺចង្កេះអញធ្វើឲ្យឈឺជង្គង់អញធ្វើឲ្យឈឺសរសៃហើយដល់ពេលយើងខ្សោយមែនតើមេរោគជាន់ក្រឹបដល់ជាន់ទៅមិនហ៊ានទិញថ្នាំមិនហ៊ានទៅពេទ្យយកទៅពេទ្យគេថាហួសពេលបាត់ហើយព្យាបាលអត់ទាន់ឥឡូវមេរោគវាចូលដល់ខួរក្បាលបាត់ហើយវាចូលដល់សួតវាស៊ីសួតអស់ហើយបើដូច្នេះវាជ្រុលពេលវាមានមកពីណាមកពីរូបយើងនឹងជាសម្បុកនៃរោគបានជាលោកថាអោទុកខាងទុកហើយអនត្តាអនត្តាដែលពាក្យគេថាប្រែថាមិនមែនជារបស់ខ្លួនហ្នឹងមកពីគេប្រែតាមស័ព្ទបាលីទេប៉ុន្តែន័យមិនមែនអញ្ចឹងទេន័យរបស់អនត្តាមានន័យថាយើងអត់មានសិទ្ធិប្រកបវិជាវាបានញោមថាពវៀនរបស់ញោម ព្រ មទាំងបរិខា ជួយអន្លើបច្ច័យ4ផង មួយលើបច្ច័យ4ផង កលទុកក្នុងទីនេះ កលទុកក្នុងទីនេះ ហើយវេប្រកេន ហើយវេប្រគេន ចំពោះព្រះសង្ឃ ចំពោះព្រះសង្ឃ បបិទ្ធព្រះសង្ឃដ៏ចម្រើន បបិទ្ធព្រះសង្ឃដ៏ចម្រើន សូមព្រះសង្ឃ សូមព្រះសង្ឃ មេត្តានិមន្ត មេត្តានិមន្ត ទទួលយក ទទួលយក នៅចង្ហាន់បិណ្ឌបាត នៅចង្ហាន់បិណ្ឌបាត ទាំងបរិខារទាំងឡាយនេះ ទាំងបរិខារទាំងឡាយនេះ ដើម្បីសេចក្តីចម្រើន ដើម្បីសេចក្តីចម្រើន ដើម្បីជាប្រយោជន៍ ដើម្បីជាប្រយោជន៍ ដើម្បីសេចក្តីសុខ ដើម្បីសេចក្តីសុខ និងឧទ្ទិសជូន និងឧទ្ទិសជូន ដល់លោកអ្នកដ៏មានគុណទាំងឡាយ ដល់លោកអ្នកដ៏មានគុណទាំងឡាយ មានមេដាបៃតា មានមេដាបៃតា ជីដូនជីតា ជីដូនជីតា គ្រូឧបជាយាចា គ្រូឧបជាយាចា ញាតិកាទាំង7សន្តានផង ញាតិកាទាំង7សន្តានផង ញាតិក្នុងសង្សារវដ្តផង ញាតិក្នុងសង្សារវដ្តផង និងឧទ្ទិសថ្វាយ និងឧទ្ទិសថ្វាយ ជូនដល់ពពួកទេវតាទាំងឡាយផង ដល់ពួកទេវតាទាំងឡាយផង ដល់សព្វសត្វទាំងឡាយផង ដល់សព្វសត្វទាំងឡាយផង ដល់វរៈកងទ័ពទាំងឡាយផង ដល់